ួនក្លឹមរកាខ្មៅជាងនៅជាងហើយជាងកវីតនីមិនលោកអោឆ្លាក់មុំចេញប្រភពព្រះអង្គមួយមួយមែននេះសាច់ស្វិតណាហើយអស់ទាស់ហើយមែនតាដល់ប្រាក់ទៅឆ្លាក់ខ្លួនឯងទៅណាជាងហើយនិយាយពីជាងស្រោបហ្នឹងក៏ទឹកដៃអស់ទាស់ព្រះ៥ព្រះអង្គណាអ្នកមោទស្សអីគេអ្នកមោពុទ្ធិយៈនិមិត្តពតៈនិមិត្តអូស័កយកទៅបលីបកូហ្នឹងណាយធាតុទាំង5ព្រះ5ព្រះអង្គធាតុទាំង4ច្រឡំធាតុទាំង5ណាតាមដល់ប្រាក់អត់ពេលទៅនេះទេមួយខែនឹងសម្រាប់ឲ្យលុយគុណធភាររកបានចេះដាក់ទៅមួយរៀល2រៀល5000 10000តាមតណើបាទប្រាប់ឲ្យប្រាប់ទៀតថារវល់ហើយណាទៅកំពង់សោមផងទៅកែបទៅកពតផងកំពង់សោមថ្លៃពេកមិនដឹងទេរត់ទៅនៅអង្គការសិនណាហើយជិះធ្លាក់ដល់សៀមរាបទៀតតែប្រហែលជាទៅពុតករីណាក្នុងពុតករីទៀតដែរទៅចូលព្រះអង្គទៅថែមទៀតណាបងប្អូនណានាងពួនក្លឹមរកការខ្មៅសុទ្ធ 100% ព្រះ5ព្រះអង្គមើលទឹកដៃហើយបាទមិនងាយបានទេចូល5ខែមកទៅណាឲ្យលុយណានិយាយថ្លៃគ្នាតាមឆាតចុះឡាថ្លៃថោកអីតាដាក់ទៅថ្លៃពេកអត់ហ៊ានសួរឡូវអត់ហ៊ានតទេតែតាមដល់ប្រាក់អត់ជាកុហកបោកប្រាស់ហើយនិយាយគ្នាមុនហើយចិត្តល្អប៉ុណ្ណា